ពលរដ្ឋជាម្ចាស់ដីមួយកន្លែងនៅស្រុកទឹកឈូខេត្តកំពតបានចោទលោកគឹមញ៉ុកប្រធានអន្តរវិស័យសាលាខេត្តកំពតថាបានឆ្លៀតឱកាសក្នុងអំឡុងពេលរដ្ឋាភិបាលបិទគប់ការឆ្លងរាតត្បាតជំងឺ COVID-19 ក្នុងសហគមន៍បានបញ្ជាឲ្យបាក់ពួកសម្រុកដឹកដីចាក់ធ្វើរបងហ៊ុំព័ទ្ធដីនិងសង់រោងនៅលើដីចំណីផ្លូវរថភ្លើងរបស់រដ្ឋដោយខុសច្បាប់ហើយបិទផ្លូវឆ្លងកាត់របស់ប្រជាពលរដ្ឋថែមទៀតផងប្រជាពលរដ្ឋរស់នៅភូមិបឹងតារោងឃុំព្រៃឃុំស្រុកទឹកឈូខេត្តកំពតបានបញ្ជាក់ថាការដឹកដីសង់រោងនិងបិទផ្លូវមិនឲ្យម្ចាស់ដីនៅផ្នែកខាងក្រោយចេញចូលបានរបស់លោកគឹមញ៉ុកបានកើតឡើងនៅក្នុងអំឡុងខែឧសភាឆ្នាំ2021ដោយសម្អាងលើក្រដាសកិច្ចសន្យាលក់ដីមួយសន្លឹកចុះហត្ថលេខាដោយលោកគុយយ៉ាមេឃុំព្រៃឃុំកណ្ដាលឲ្យម្ចាស់ដីនៅផ្នែកខាងក្រោយគ្មានផ្លូវចេញចូលផ្ទះឬដីនោះទេពលរដ្ឋបន្តថាវិវាទបិទផ្លូវឆ្លងកាត់នេះលោកគឹមញ៉ុកបានទាមទារលុយចំនួន30,000ដុល្លារអាមេរិកនិងដីទំហំផ្ទៃដីចំនួន15ម៉ែត្រជាថ្នូរនឹងការរុះរើបើកផ្លូវដែលបានចាក់ដីនិងធ្វើរបងហ៊ុំពាត់នោះឲ្យពលរដ្ឋចេញចូលដូចដើមវិញពលរដ្ឋរងគ្រោះបានស្នើដល់លោកជាវតាយអភិបាលខេត្តកំពតជួយធ្វើអន្តរាគមន៍ទៅលោកគឹមញ៉ុកប្រធានអន្តរវិស័យសាលាខេត្តកំពតឲ្យបើកផ្លូវធ្វើដំណើរឲ្យពលរដ្ឋចេញចូលដូចធម្មតាឡើងវិញលើពីនេះទៀតក៏ស្នើឲ្យពិនិត្យនៅលើសកម្មភាពអនុវត្តការងាររបស់លោកគឹមញ៉ុកថាតើបុគ្គលរូបនេះបានអនុវត្តត្រឹមត្រូវតាមមុខនីតិរបស់ខ្លួនដែរឬទេមិនត្រឹមតែប៉ុណ្ណោះសំអាងមុខនីតិរបស់ខ្លួនបំពានដីសាធារណៈថែមទៀតពលរដ្ឋបន្តថាវិវាទបាត់ផ្លូវនេះពួកគាត់បានដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរមូលដ្ឋានចាប់ពីថ្នាក់ឃុំរហូតដល់ថ្នាក់ស្រុកឲ្យជួយធ្វើអន្តរាគមន៍លើករណីនេះប៉ុន្តែនៅមិនទាន់មានលទ្ធផលច្បាស់លាស់នៅឡើយតែទៅនឹងបញ្ហានេះលោកអ្នកសវណ្ណារីអភិបាលស្រុកទឹកឈូបានឲ្យដឹងប្រព័ន្ធផ្សព្វផ្សាយបានឲ្យប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកដឹងថាកាលពីថ្ងៃទី28ខែកញ្ញាករណីបិទផ្លូវធ្វើករណីធ្វើដំណើរខាងលើនេះរូបលោកធ្លាប់បានចេញលិខិត2-3ដងរួចមកហើយដើម្បីស្នើដល់ភាគីទំនាស់សម្របសម្រួលរកដំណោះស្រាយជាមួយគ្នារដ្ឋបាលស្រុកទឹកឈូក៏ធ្លាប់បានចេញលិខិតឲ្យភាគីលោកគឹមញ៉ុករុះរើរបងនេះចេញអស់ម្ដងរួចហើយដែរលោកបន្តថាកាលពីឆ្នាំ2020លោកក្នុងអំឡុងពេលមន្ត្រីជំនាញគណៈកម្មការស្រុកទឹកឈូចុះវាស់វែងដីស្រែខាងលើមិនមែនគឺមិនមានអ្នកណាម្នាក់នៅទៅធ្វើរបងឬចាក់ដីហុំព័ទ្ធបិទផ្លូវដែលពលរដ្ឋឆ្លងកាត់នោះទេគឺទើបតែឃើញរបងនឹងសង់ផ្ទះក្នុងប្រមាណខែចុងក្រោយនេះប៉ុណ្ណោះទោះជាបែបនេះក្តីសារព័ត៌មានទៅ Cambodia Daily នៅមិនទាន់អាចទាក់ទងលោកគឹមញ៉ុកប្រធានអន្តរវិស័យខេត្តកំពតដើម្បីបំភ្លឺជុំវិញការចោទប្រកាន់បានទេនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2021នេះ